អលងណានាងជាទីមេត្រីសូមបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីជាបន្តគឺប៉ែប៉នទៅនឹងសាខាផលិតកររឿង The Matrix វគ្គថ្មីបានដាក់ពីបណ្ដឹងផលិតកម្ម Warner Brother ជំនវិញការចាក់បញ្ចាំងរឿងនេះតាមរោងកុនក្នុងពេលដំណើរគ្នានិងការចាក់បញ្ចាំងលើសេវាកម្ម HBO Max ដែលប្រការនេះធ្វើឲ្យប្រជាជំនោលរឿង The Matrix វគ្គថ្មីហាក់មិនបានចរើនដោយការរំពឹងទុក Village Road Show ដែលជាសហផលិតកររឿង Matrix វគ្គថ្មីបានដាក់បៀបបណ្ដឹងផលិតកម្ម Warner Brothers ជុំវិញការចាក់បញ្ចាំងរឿងនៅតាមរោងភាពយន្តក្នុងពេលដំណើរគ្នាទៅនឹងការចាក់បញ្ចាំងលើសេវាកម្ម HBO Max ដែលប្រការនេះបានធ្វើឲ្យប្រជាចំណូលរឿងនេះហាក់មិនបានច្រើនដោយការរំពឹងទុកនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន CNBC នៅថ្ងៃទី8ខែកុម្ភៈឆ្នាំ2022 ពេលបណ្ដឹងដបានដាក់ទៅកាន់តឡាកាទីក្រុង Los Angeles នៅថ្ងៃច័ន្ទដើមសប្តាហ៍នេះដោយបានចោតប្រកាសថាផលិតកម្ម Warner Media បានរៀបកាលវិភាគរឿង The Matrix វគ្គថ្មីទៅចាក់បញ្ចាំងតាមរោងកុននានានៅចុងឆ្នាំ2021វិញខណៈដំបូងឡើយរឿងនេះគ្រោងចេញនៅឆ្នាំ2022ពាក្យបណ្ដឹងក៏បានលើកឡើងថាការធ្វើបែបនេះគឺដើម្បីតែទាក់ទាញចំនួនអ្នក subscribe នៅលើសេវាកម្ម HBO Max ប៉ុណ្ណោះប៉ុន្តែធ្វើឲ្យប្រាក់ ចំណលរឿងនេះទទួលបានទីពជាងការរំពឹងទុកទៅវិញបន្ថែមពីនេះការចាក់បញ្ចាំងរឿងនេះតាមរោងកុនក្នុងពេលជាមួយគ្នានឹងការចាក់បញ្ចាំងលើសេវាកម្ម HBO Max គឺជាការបំពេញកិច្ចសន្យាជំនវិញពីបណ្ដឹងមួយនេះភាគីខាងផលិតកម្ម Warner Media បានអះអាងថាគឺជាប្រការដែលមិនសំខាន់ហេតុផលរបស់ Village Roadshow ដើម្បីជឿវិងការបដញ្ញាចិត្តអនុវត្តកិច្ចសន្យាមឆតកម្ម យ៉ាងណាកំផលិតកម្ម World Media បង្ហាញការអសង្ឃឹមចំពោះដំណោះស្រាយនៃបញ្ហានេះដែលថានឹងអាចដោះស្រាយបានក្រៅប្រព័ន្ធទីឡាការក្តិរហូតមកទល់នឹងពេលនេះរឿងដុំម៉ាទ្រីកវគ្គ4ត្រូវបានគេដឹងថារោគជំនុលពីការចាក់បង្ចាំងនៅទូទាំងពិភពលោកបានខ្ទង់153.4លានដុល្លារអាមេរិកខណៈចំណាយទុនក្នុងការផលិតគឺអស់ខ្ទង់190លានដុល្លារអាមេរិក